ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអ្នកនាងសុគន្ធនិសារៀបរាប់ពីស្ថានភាពជំងឺកូវីដ-19 ពេលត្រឡប់មកដល់ផ្ទះវិញនៅតែហត់ក្អកនិងស្អកកជាដើមថែមទាំង ចាសអ្នកនាងសុគន្ធនិសាបានឆ្លងជំងឺកូវីដ-19 នេះបន្ទាប់ពីរូបនាងបានប៉ះពាល់ជាមួយអ្នកដឹកនាំថតស្ប៉តឈ្មោះទីតូព្រោះការអំឡងថ្ងៃទី 20 7ខែកុម្ភៈឆ្នាំ 2021គាត់បានទៅជួយថតវីដេអូដើម្បីចូលរួមផ្សព្វផ្សាយអំពីការការពារកូវីដ-19ហើយម្សិលមិញទើបគាត់ទទួលដំណឹងថា អ្នកដឹកនាំថតស្ប៉តឈ្មោះទីតូមានវិជ្ជមានកូវីដ-19ឈ្មោះទីតូដែលបានជួបជុំផឹកស៊ីជាមួយប៉ូលីសចរាចរណ៍យ៉ាងណាមិញមកទល់នឹងពេលនេះអ្នកនាងបានជាសះស្បើយពីជំងឺកូវីដ-19 នេះហើយនេះបើយោងតាមការបង្ហោះរបស់អ្នកនាងនៅលើបណ្ដាញសង្គមនៅមុននេះបន្តិចថាថ្ងៃនេះខ្ញុំបានជាហើយ គ្រូពេទ្យថាខ្ញុំអាចចេញទៅផ្ទះវិញបានថ្ងៃនេះហើយតែក៏ត្រូវបន្តការឃុំខ្លួនឲ្យនៅដាច់ដោយឡែកក្នុងបន្ទប់តែឯងចំនួន 14 ថ្ងៃបន្ថែមទៀតដែរខ្ញុំនឹងគោរពតាមគោលការណ៍នេះដើម្បីសុខសុវត្ថិភាពក្រុមគ្រួសារខ្ញុំនៅមុននេះបន្តិចអ្នកនាងសុគន្ធនិសាក៏បាន រៀបរាប់ពីស្ថានភាពជំងឺកូវីដ-19 ពេលត្រឡប់មកដល់ផ្ទះវិញនៅតែហត់និងស្អកកជាដើមហើយនិយាយបានតែមួយចាំផ្ដើមនិយាយច្រើនគឺហត់ដូច្នេះគាត់នៅតែធ្វើចាក់តិល័យសាក់នៅផ្ទះរហូតដល់សុខភាពមកវិញដូចដើមជម្រាបសួរបងប្អូនទាំងអស់គ្នាយើងជជែកគ្នាអំពីស្ថានភាពជំងឺកូវីដ-19 ទាំងអស់គ្នា ក្រែងអាចទុកជាបទពិសោធន៍ដើម្បីការពារខ្លួនឯងខ្លះខ្លះចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត ចាសសូមអរគុណសូមជម្រាបលា